បាទសូមគោរពនិងជំរាបសួរដល់ទស្សនិកជនទាំងអស់ដែលកំពុងតែតាមដានទស្សនាការ live វីដេអូរបស់ខ្ញុំក្នុងផេកខ្មែរ ebook សារព័ត៌មាន VOEA បាទហើយអញ្ចឹងថ្ងៃនេះផ្ទាល់បាទខ្ញុំក៏បានឆ្លៀតពេលនឹងឈៀងចូលមកចំការផ្កាឈូករត់បាទមកជួបបងស្រីប៉ូលីនបាទអីប៉ូលីនបងស្រីណូប៉ូលីនបាទបងស្រីឈ្មោះណូប៉ូលីនបាទដែលជាម្ចាស់ចំការផ្កាឈូករត់នេះបាទបន្តិចទៀតហ្នឹងចង់ឲ្យពុកម៉ែបងប្អូនបាទស្ដាប់សម្ដីគាត់ខ្លះៗហើយចង់សួរបងស្រីខ្លះបងស្រីនឹកឃើញយ៉ាងម៉េចបានចាប់ដើមដាំផ្កាឈូករត់បងចាជាដំបងឡើយហ្នឹងជាកំណត់របស់ប្តីខ្ញុំឯងគាត់ដាំតែមួយបន្តិចថាគិតថាសម្រាប់ចំខ្មុំតែមួយធុងឯងអូអញ្ចឹងមានកូនបំណងហ្នឹងយើងដាំហ្នឹងដាំដើម្បីចំខ្មុំនោះទេណាចាដាំដើម្បីចំខ្មុំបាទបាទហើយតទៅពេលក្រោយមកបានបងចាប់ដើមដាំលក្ខណៈទ្រង់ទ្រាយធំធំចាអញ្ចឹងព្រោះនេះបានដាំសត្វ2ចាដោយសារអញ្ចឹងដំបងឡើយពួកខ្ញុំដាំហ្នឹងគិតថាចាំងយើងទិញឃុំយកមកសាកល្បងតែមួយធុងទេអញ្ចឹងណាទៅពេលទៅក៏ដាំមិនដឹងថារោផ្កាអីដាំដើម្បីឲ្យឃុំបើកអញ្ចឹងណាដល់ពេលប្តីខ្ញុំគាត់ចេះតែស៊ើចក្នុង YouTube អញ្ចឹងទៅជាមួយនឹងក្រុមការងាររបស់គាត់ហ្នឹងចេះស៊ើចទៅថាផ្កាឈូករត់វាស្អាតហើយក៏មានផលប្រយោជន៍ច្រើនទៀតពីគ្រាប់វានឹងអាចយកទៅធ្វើជាប្រេងដើម្បីញ៉ាំទៅជួយដល់សុខភាពយើងដែរអញ្ចឹងណាចាដល់ពេលអញ្ចឹងក៏ដាក់តែមួយធុងហ្នឹងទៅក៏ដាំផ្កាតែបន្តិចទេនៅក្នុងភូមិហ្នឹងដល់ពេលដាំតែបន្តិចទៅក្មួយៗឃើញផ្កាច្រើនអញ្ចឹងក្មួយៗប្តីខ្ញុំណាចេះតែថតនេះក្មុំមកក្មុំមកតែនិយាយតែហាមកឥឡូវក្មុំហាមកខ្ញុំខ្លាចគាត់តែដាក់ម៉ាត់មកហាមភ្នែកខ្ញុំដល់ពេលអញ្ចឹងទៅក៏ចេះតែថតទៅក៏ប្រហោះ Facebook ហ្នឹងក៏ share តគ្នាហើយចេះតែ comment សួរតគ្នាមកបាទបាទដល់ពេលអញ្ចឹងទៅក៏ចេះតែមនុស្សមកច្រើនមែនទេចាអញ្ចឹងទៅក៏ប្រិចមកខាងចកានេះទៅអញ្ចឹងគោលបំណងមុនវងគឺចិញ្ចឹមខ្ញុំប៉ុន្តែឥឡូវនេះបងនៅចិញ្ចឹមខ្មុំនៅឡើយចានៅតានៅណាទៅខ្មុំនៅចិត្តនេះទេខ្មុំចានៅខាងមុខទេនៅខាងមុខក៏ចាមានព្រឹកឡើងវាហើមកចិត្តហ្នឹងវាមកបែកចាផ្កាហ្នឹងចាបាទពុកម៉ែបងប្អូនលោកស្រីនៅនាងកញ្ញាណាការដែលដាំផ្កាឈូករត់នេះគឺគោលបំណងដំបូងហ្នឹងគឺបងស្រីគាត់ចិញ្ចឹមឃុំព្រោះឃុំវាត្រូវការបឺតអាយកនៅលំអងបាទលំអងផ្កាហ្នឹងទឹកដមផ្កាផ្អែមផ្អែមហ្នឹងប៉ុន្តែមិនដឹងថាត្រូវដាំផ្កាអីដើម្បីអាចសម្បូរអាទឹកដមហ្នឹងច្រើនចាអញ្ចឹងគាត់មានដាំផ្កាឈូករត់ហើយដល់ពេលដាំផ្កាឈូករត់ទៅឃើញថាយើងបានផលប្រយោជន៍ច្រើនណាស់ទី1បានថាខ្មុំផងទី2នេះបានលំអបាទឃើញថាឥឡូវលំអហើយមានការពេញនិយមគាំទ្រច្រើនមែនទែនពីសំណាក់យុវជនយើងមិនមែនថាយុវជននេះតែចាស់ផងដែរបាទចាស់យុវជនដែរឥឡូវចាបាទហើយខ្ញុំឃើញថាមកទាំងទូទាំងប្រទេសណាមកទាំងតាំងពីរដ្ឋមន្ត្រីអីណាក៏មកខេត្តបាទអ្នកខេត្តអ្នកស្រុកអីមកលេងទាំងអស់ហើយឃើញឥឡូវនឹងឃើញល្បីទូទាំងប្រទេសឃើញខេត្តនេះខេត្តនោះស្រុកអីឃើញគាត់ផុសគាត់ថតបោះចង់មកលេងគាត់ថាខ្ញុំបានថតនឹងថតនៅប្រទេសគេចាតាមការពិតនៅខ្មែរយើងគេហើយខ្ញុំអញ្ចឹងណាខ្ញុំធ្លាប់បើកនៅ YouTube ចាចាចុះឃើញផ្កាគេដាំម្ដងរាប់គីឡូនៅណាណាចាតាមការពិតឥឡូវនៅស្រុកយើងមានហើយបាទអញ្ចឹងសូមសួរបងបន្តិចណាហើយការដែលបងដាំផ្កាឈូករត់នេះមានផ
ផលលំបាកឬក៏អីយ៉ាងម៉េចដែរបងសូមជួយបកស្រាយមកតិចមែនផលលំបាកវាមិនអត់ទេតែងតែយើងធ្វើអីមួយតែងតែមានឧបសគ្គហើយមុននឹងយើងបានទទួលជោគជ័យចុះបីឥឡូវក៏ខ្ញុំមិនទាន់បានថាទទួលជោគជ័យ 100% ដែរតែងតែមានផលលំបាកខ្លះអឺជាដំបងផលលំបាករបស់យើងនៅរដូវប្រាំងអញ្ចឹងគឺយើងខ្វះទឹកស្រោចស្រពចា៎ទឹកនេះគេដាក់សយោចា៎សយោរត់រហូតហើយទឹកហ្នឹងគឺទឹកយើងប្រើពីទឹកម្ដងតែទឹកម្ដងនៅភូមិយើងនេះវាអត់សូវស្អាតដោយសារតែវាមានអាជាតិច្រេះហ្នឹងឡើយចា៎តែបើយើងបូមពីទន្លេមកបូមពីទន្លេគឺវាឆ្ងាយឆ្ងាយចា៎ចា៎បានអើយចូល1គីឡូឯងដឹងពីនេះទៅមែនមែន1គីឡូឯងដឹងណោះទន្លេមែនទន្លេយើងនេះណាទន្លេនៅឆ្ងាយដល់ទន្លេឥឡូវវាចាំតែស្គាល់អស់ចា៎អត់ទេតែនេះគឺបឹងចឹងរីងអស់ហើយចាហ្នឹងចឹងហើយចុះបងស្រីអឺផ្កាឈូករត់នេះបងអាចបកស្រាយបាននេះថាតើយើងក្រៅពីដាំដើម្បីលំអឲ្យគេមកថតរូបលេងអីឲ្យគេមកទស្សនាអីចឹងណាក្រៅពីអានោះតើយើងយកវាទៅធ្វើអីបានខ្លះដែរបងអឺយើងទទួលផលយកគ្រាប់នៅពេលដែលវាទុំទៅបាទបាទយកគ្រាប់វាយកគ្រាប់ហ្នឹងយើងយកទៅបន្តពូជដាំទៀតមកចំណែកហើយមកចាមកចំណែកទៀតហ្នឹងគឺយើងយកទៅកិនធ្វើប្រេងឆាចាប្រេងផ្កាឈូករ័ត្នហ្នឹងដូចយើងឃើញបោះថៃគេតែងដាក់អាប្រេងហ្នឹងហើយមានដាក់ផ្កាឈូករ័ត្នឈូករ័ត្នអាចឹងអាប្រេងឆាហ្នឹងប្រេងផ្កាឈូករ័ត្នហ្នឹងចាប្រេងឆាហ្នឹងប្រេងផ្កាចឹងប្រេងឆាយើងដែលយើងញ៉ាំសប្ដាហ៍ហ្នឹងវាប្រេងខ្លះអាចយើងសម្រាញ់ចេញពីសដែចាសដែសៀងស្រែកអីហ្នឹងចាផ្កាឈូករ័ត្នចឹងទៅមានល្ងមានអីសិតតែប្រេងចឹងផ្កាឈូករ័ត្នប្រហែលជាថ្លៃជាងសដែហ្នឹងណាចាថ្លៃដោយសារគុណភាពវាវាលំដាប់លេខ2ឯងក្រោមអូលីវតែបន្តិចទេចាតិចចាអីចឹងក្រៅពីយកធ្វើប្រេងគេអាចយកធ្វើអីបានទៀតបងតែផ្កាហ្នឹងអឺដូចជាខ្ញុំអត់បានដឹងថាយកទៅធ្វើអីទៀតដែរពួកខ្ញុំចាខ្ញុំគាត់ញ៉ាំខ្ញុំគាត់ទៅញ៉ាំចាយកទៅលីងញ៉ាំប៉ុន្តែអាហ្នឹងវាជាប្រភេទគ្រាប់ធំគ្រាប់ធំចាពូជគេអាធំអាហ្នឹងខ្ញុំអត់ដឹងដែរប៉ុន្តែអានេះវាតូចតូចអញ្ចឹងយកកិនណាចាយកទៅកិនខ្ញុំយកបានតែទៅធ្វើប្រេងបើថាយកទៅធ្វើអាគ្រាប់ញ៉ាំលីងញ៉ាំហ្នឹងវាដូចជាទូចពេកហើយសាច់ទៅរំតលីងទៅទៀតគឺវាស្មើនឹងអស់បាត់ទៅហើយចាចាអឺអញ្ចឹងបងស្រីឥឡូវនេះចុះនិយាយទៅភ្ញៀវវិញចាអឺមួយថ្ងៃភ្ញៀវមកទស្សនាកំសាន្តកន្លែងសួនផ្កាឈូករត់របស់បងហ្នឹងប្រហែលជាប្រហែលអ្នកដែរបងមួយថ្ងៃចាជាមធ្យមជាធម្មតាថ្ងៃធម្មតាអញ្ចឹងបានត្រឹម100ឬក៏200អ្នកអីចឹងចាបាទថ្ងៃ100អ្នក200អ្នកដែរដោយសារថ្មីចាថ្មីពេកហ្នឹងណាចាបើថ្ងៃបុណ្យថ្ងៃទានឬក៏ថ្ងៃសៅថ្ងៃអាទិត្យអីចឹងទៅថ្ងៃឈប់សម្រាកនិយាយទៅបានរហូតដល់1500នាក់អីចឹងទៅចា1500នាក់ចាចង់ស្មើកន្លែងប្រាសាទមកកន្លែងណាចាបាទអញ្ចឹងឯងពុកម៉ែបងប្អូនឃើញថាឥឡូវនេះកំពុងតែពេញនិយមនិងមានការគាំទ្រមែនទែនពីសំណាក់យុវជនយើងណាជាពិសេសបងប្អូននារីហើយមែនថាននារីទាំងបរិយាអីហ្នឹងគេចូលចិត្តមកថតនៅសួនផ្កាឈូករ័ត្ននេះបាទហើយឥឡូវនេះបងស្រីថាថ្ងៃធម្មតាយើងទទួលបានភ្ញៀវ100នាក់អីដែរប៉ុន្តែបើថ្ងៃបុណ្យថ្ងៃទានថ្ងៃសម្រាប់អាចដល់400 500នាក់បាទអានេះដោយសារបងស្រីដាំនេះដំបូងផងដែរទេប៉ុន្តែបើសិនជាវាយូរឆ្នាំហើយគេស្គាល់ច្រើនទៅប្រហែលជាកើនលើសនឹងតទៅភ្ញៀវកើនលើសនឹងបាទដោយសារថ្មីឲ្យអត់ទាន់មានកន្លែងសម្រាប់ផ្ដល់កន្លែងសេវាសេវាទេសចរបានគ្រប់ផងណាចាចាបងបន្តិចទៀតដល់បើគេធ្វើការជួបរត់គេមានតាំងពីកន្លែងកន្លែងលេងកន្លែងអង្គុយលេងកន្លែងអីថតរូបអីផ្សេងផ្សេងទៀតអានោះវាភ្ញៀវច្រើនទៀតត
កន្លែងសម្រាប់កន្លែងអង្គុយលេងយើងមានដែរប៉ុន្តែនៅតិចនៅឡើយតិចបាទនៅតិចជាងធ្វើអត់តាន់ចាំបើថាអ្នកមានកន្លែងអង្គុយលេងមានកន្លែងងូតទឹកងូតអីឯណាជិះទូកជិះអីទៅដូចយ៉ាងណាឯណាកាន់ទៅដល់តុនធំជិះបាទនិយាយអញ្ចឹងណាងាយអញ្ចឹងនិយាយទៅដល់លោកអុកញ៉ាអុកញ៉ាមួយចំនួនដែលគាត់មានដីបាទដែលគាត់មានដីនៅតាមជាយជាយក្រុងឬក៏តាមខេត្តមួយចំនួនដែលផ្ដល់នៅសក្តានុពលនេះដែលមានទឹកគ្រប់គ្រាន់ដែលអាចបំរើទៅវិស័យទេសចរបានអាចធ្វើជាកញ្ចក់អង្គុយលេងធ្វើជាកន្លែងហែលទឹកធ្វើកន្លែងជិះទូកកំសាន្តធ្វើកន្លែងមានការ៉ាអូខេគេមានកន្លែងថតការគ្រប់មុខអីអញ្ចឹងទៅខ្ញុំថាភ្ញៀវដល់កើនជាងហ្នឹងហ្មងបាទពី500ដល់3000នាក់មិនដឹងទេជឿទេជឿព្រោះឥឡូវអត់ទាន់មានហ្នឹងទេចាចាតើឡើង500នាក់បាត់ហើយហ្នឹងចាបាទហើយចុះបងស្រីដាំនេះដាំទំហំប្រមាណដែរបងដីនេះដីហ្នឹងខ្ញុំវាអត់ដឹងច្បាស់ពិតប្រាកដដែរទេព្រោះដោយសារតែយើងមួយចំនួនដីរបស់ខ្ញុំផ្ទាល់ខ្លួនមួយចំនួនទៀតខ្ញុំជួលពីបងប្អូនសាច់ថ្លៃរបស់ខ្ញុំហ្នឹងគាត់ឈប់ធ្វើចំការពោទៅក៏ខ្ញុំជួលគាត់ទៅ4 5ម្ចាស់វាសរុបទៅវាប្រហែលជាជាង4ហិកតាបាទអូអញ្ចឹងយើងអញ្ចឹងការដែលយើងដាំហ្នឹងបងដាំរបៀបម៉េចតែខ្ញុំឃើញមកជួលខាងនេះវាទឹមតែចាអោនប៉ុណ្ណេះចាប៉ុណ្ណេះអើបាទខាងនោះវាងើបចេះខ្លះទៅហើយបើមកខាងក្រោយខាងនេះវិញវាទុំអស់ហើយឃើញឲ្យអោនអស់ហើយនេះអេអោនអស់នេះអោនមកឃើញឃើញអោនចេះអាអោននេះមានន័យថាដាក់គ្រាប់ហើយទុំទុំទុំអស់ណាចាចាទុំហើយដាក់គ្រាប់ហើយដោយសារវាដល់វ័យដល់រដូវវាដែលត្រូវវាទុំហើយបាទហើយចុះបងស្រីនៅពេលដែលយើងប្រមូលផលហ្នឹងយើងកាត់យកត្រឹមហ្នឹងទៅយើងធ្វើយ៉ាងម៉េចដើម្បីបានអាគ្រាប់វាហ្នឹងចាយើងកាត់វាដើមវាទៅយើងបេះយកតែផ្កាវាហាលវាឲ្យក្រៀមហើយយើងវាយវាយកគ្រាប់អូវាយវាយទៅវាស្រួលចាគ្រាប់ហ្នឹងយើងរោយដូចស្រូវហ្នឹងទៅចាហ្នឹងហើយរោយដូចស្រូវអញ្ចឹងទៅបាទនេះវាជាបច្ចេកទេសថ្មីមួយដែលពួកម៉ែបងប្អូនយើងក៏គួរតែចាប់អារម្មណ៍ដែរទោះបីផលដែលយើងលក់ហ្នឹងបានប្រមាណមិនដឹងទេណាក៏ប៉ុន្តែវាបាននៅសេវាមួយដែរគឺសេវាទេសចរណាហើយមានហូចចំទឹកមុំចំអីទៀតប៉ុន្តែខ្ញុំចូលមកមិញមិនមែនឃើញតែប៉ុណ្្នឹងទេមានផ្លូវចូលមកមានដាំណណូងបាទដាក់ណណូងហើយមានខាងនោះដូចមានអីផ្សេងទៀតមានការស្បៃរឿងការបៃរឿងការអីផ្សេងទៀតអញ្ចឹងទៅបាទអញ្ចឹងឃើញថាច្រើនមែនតែនណាឃើញថាច្រើនមែនតែនហើយចុះបងស្រីការឈូករាត់នេះរយៈពេលដាំចាប់ពីថ្ងៃដាំរហូតដល់វាពេញផ្កាពេញស្អាតដូចអស់នេះចាគាត់គេគូសអត់ពេញលើនឹងនេះពេញស្អាតដូចអស់នេះចាណាអាហ្នឹងនេះដូចអស់នេះប៉ុណ្ណេះចាបែរមើលទៅនេះស្អាតហើយប៉ុណ្ណឹងអាយុប្រហែលជាប្រមាណខែ2ខែកន្លះអញ្ចឹង2ខែកន្លះបានតែហ្នឹងទេបងណាចា2ខែកន្លះគឺផ្កាហ្នឹងចាប់ដើមចេញមួយបន្តអញ្ចឹងបើពេញស្អាតមក2ខែ20ថ្ងៃអីចឹងទៅចាប្រហែលប៉ុណ្ណឹង2ខែ20ថ្ងៃ2ខែ20ថ្ងៃស្អាតបងចាប់ដើមដាំបាទអីចុះដល់ពេលយើងដល់ពេលយើងប្រមូលផលវាវាពេលយើងទុំដែលយើងអាចកាត់បានណារយៈពេលបានដែរបងអាចកាត់បាន3ខែ3ខែចាអញ្ចឹងរយៈពេលដែលវាពីដាំមកអាចកាត់បានតែម្ដង3ខែ3ខែក្នុងពេល3ខែហ្នឹងគឺយើងចាប់ដើមទុំហើយអញ្ចឹងរយៈពេលដែលអាចមកឈរថតលេងអីអញ្ចឹងបានតែកន្លះខែអញ្ចឹងចាបានតែ2អាទិត្យទេដែលឈរថតលេងបាទអញ្ចឹងបងប្អូនចង់មកមកហើយហើយអាស្រ័យទៅលើភ្ញៀវទៀតឧទាហរណ៍ថាបើសិនជាភ្ញៀវគាត់អត់សូវចូលទៅចាប់កាន់ទាញប្រវល់ចុះប្រវល់ឡើងទេបាន2អាទិត្យប៉ុន្តែបើសិនជាភ្ញៀវគាត់ចូលទៅដល់កាន់លេងនេះដូចជាអញ្ចឹងឃើញទេ
គូបងឃើញហ៎គាត់យកខ្ញុំចាគាត់គូលេងគាត់អីចឹងភ្ញៀវហ្នឹងផ្កាហ្នឹងគឺនៅអត់បានដល់ពីអាទិត្យហ្នឹងទេគូនេះមិនមែនយកធ្វើគូយកឈើចាយកឈើគូដល់ពេលចឹងទៅវាធ្វើឲ្យផ្កាហ្នឹងឆាប់អន់ទៅតាមហ្នឹងដែរចាចាអញ្ចឹងពុកម៉ែបងប្អូនលោកលោកស្រីនាងកញ្ញាបើចង់ថតរូបស្អាតស្អាតជាមួយនឹងការឈូករត់អញ្ជើញមកថតមកនៅចំការរបស់បងស្រីអញ្ញផ្លេចឲ្យប៉ូលីនប៉ូលីនបាទបងស្រីប៉ូលីននៅខាងកំពង់ចាមនេះបងស្រុកអីភូមិអីបងភូមិជីរោក្រោមទី1ភូមិជីរោក្រោម1ឃុំជីរោ1ចាភូមិជីរោក្រោមទី1ចាឃុំភូមិជីរោ1ជីរោ1បាទស្រុកត្បូងឃ្មុំខេត្តត្បូងឃ្មុំត្បូងឃ្មុំខេត្តត្បូងឃ្មុំបាទបើបងប្អូនមកពីភ្នំពេញផុតស្ពានគីសូណាគីសូណាបន្តិចចាចោះតាមប៉មក្រុមស្ពានតាមប៉មហ្នឹងបាត់អាហ្នឹងខាងខាងឆ្វេងក៏ខាងខាងឆាងឆ្វេងខាងឆ្វេងដៃស្ដាំដៃបើសិនជាយកត្រូវគឺខាងស្ដាំដៃខាងស្ដាំបើមកខាងឆ្វេងវាបច្ច្រាស់ពីលើស្ពានមកបាទមកពីខាងភ្នំពេញយើងខាងស្ដាំខាងស្ដាំដៃប៉មហ្នឹងនៅខាងស្ដាំហើយយើងមកត្រង់មកដល់ហើយបើហេតុជាជីឡានបើជា10នាទីជាងទេជីឡាន10នាទីទេ4គីឡូដីពីគុលស្ពានគីសូណាខាងកើតណាខាងកើតស្ពានគីសូណាបាទអញ្ចឹងបើបងប្អូនមកលេងនេះមកពីថ្ងៃហ្នឹងទៅក្នុងរយៈពេលកំឡុង10ថ្ងៃហ្នឹងពេញហើយបើថាហួសពីហ្នឹងទៅវាអោនអស់ទៀតលេងស្អាតអត់ទេការខ្ញុំដាំបន្តទៀតអូអត់អីអញ្ចឹងអត់ឲ្យដាច់ទេចាអញ្ចឹងមានន័យថាបងស្រីកលាស់ខែដាំមកកន្លែងចាចាកន្លែងខែ10ថ្ងៃទៅកន្លះខែពួកខ្ញុំដាំមកកន្លែង10ថ្ងៃចាដាំបន្តគ្នាដើម្បីឲ្យមានផ្កាបងប្អូនមកគាត់មើលបានថតបានអូអញ្ចឹងមែនថាអានោះយើងប្រមូលយើងបេះអោនផ្កាអស់ហើយយើងកាត់ចោលចាយើងដាំមកកន្លែងថ្មីចាកន្លែងថ្មីអត់ទេយើងអត់ទាន់កាត់ចោលភ្លាមទេយើងទុកឲ្យវាទុំសិនទុំតែយើងមានកន្លែងប្លង់សម្រាប់ដាំថ្មីហើយហីបាទយើងធ្វើកន្លែងនៃដាំចាអូអញ្ចឹងអឺពីអាទិត្យយើងដាំមកកន្លែងពីអាទិត្យមកកន្លែងពីអាទិត្យមកកន្លែងពីអាទិត្យមកកន្លែងហ្នឹងទៅចាអញ្ចឹងអឺវានៅមានរហូតចានៅតែនៅមានរហូតបាទបាទពិសេសមែនតើណាល្អមែនតើណាពុកម៉ែបងប្អូនបាទហើយអញ្ចឹងអឺអរគុណច្រើនបងស្រីចាចុះអឹមបងថៃសុំសួរបន្តិចទៀតចាំមកចប់ណាបើថាប្រើជីអីខ្លះដែរបងខ្ញុំអត់ដែរមានប្រើជីអីសោះបើសិនជាខ្ញុំប្រើដូចជាមានយើងបញ្ហាជួបបញ្ហាមួយគឺតកៅនៅពីទូចតកៅវាកាត់អញ្ចឹងគឺខ្ញុំប្រើតែរបស់ធម្មជាតិដែរបាទចាដូចជាអឺថ្នាំជក់ខ្មែរយើងហើយនឹងស្លឹកខ្ទឹមអូលាកំចាត់សត្វល្អិតចាយើងប្រាំវាទៅរួចទៅអាហ្នឹងវាខ្លាំងណាយើងយកមកស្រោចទៅចាដើម្បីចាបាញ់លើនឹងទៅដើម្បីកុំឲ្យតកៅនឹងសត្វល្អិតអញ្ចឹងដីយើងនេះអត់បាច់ប្រើជីណោះមិនដែរប្រើជីគីមីទេហើយនឹងដាក់ទឹកទៅអូល្អមែនទែនណាបាទអញ្ចឹងអរគុណច្រើនបងស្រីហើយអញ្ចឹងជាទីបញ្ចប់បងស្រីមានសំណូមពរអីខ្លះទៅដល់ទស្សនិកជនដែលលោកកំពុងតែទស្សនាណាចាចាបាទសូមអញ្ជើញបងចាជាដំបូងខ្ញុំសូមអរគុណដល់បងប្អូននិងទស្សនិកជនទាំងអស់និងភ្ញៀវទាំងអស់ដែលបានមកលេងចំការឈូករ័ត្នយើងខ្ញុំទាំងអស់គ្នានឹងគឺខ្ញុំសូមអរគុណដល់ពួកគាត់ហើយក៏សូមសំណូមពរដល់ពួកគាត់បើគាត់ស្រឡាញ់ផ្កាចង់បានផ្កានៅថតស្អាតបានយូរសូមឲ្យគាត់ជួយថែរក្សាចាដូចខ្ញុំនិយាយពីដើមអញ្ចឹងនេះឃើញទេពួកគាត់មកគាត់ទៅសេអញ្ចឹងលើផ្កាកវេមកវាមអស់ហើយគាត់ចូលចាគាត់ចូលទៅលុកលុយក្នុងចំការផ្កាហ្នឹងទៅវាធ្វើឲ្យអង្គើដើមហើយឫសវាក៏អង្គើទៅតាមហ្នឹងអញ្ចឹងវាធ្វើឲ្យអត់ផ្កាឆាប់អត់អញ្ចឹងទៅវាស្អាតអត់បានយូរទេចាបានដល់កន្លះខែទៅមុនណាចាមានចំការមួយនោះនៅខាងក្រោយនោះបានតែអត់ដល់កន្លះខែបានតែ10ថ្ងៃអញ្ចឹងខ្ញុំត្រូវដាច់ចាដោយអានេះក៏អញ្ចឹងដែរនេះ
អានេះដាច់មករយៈប្រហែលថ្ងៃដែរតាដោយសារតាគាត់ចូលទៅអញ្ចឹងធំធំណា 1.1 គីឡូហ្នឹងហីចាចាហ្នឹងហើយអញ្ចឹងការដែលសំណូមពររបស់ខ្ញុំគឺមានតែប៉ុណ្្នឹងសូមឲ្យគាត់ជួយថែរក្សាហើយជាពិសេសទៀតគឺអនាម័យសម្រាមរបស់ពួកគាត់ពួកយើងមានធុងសម្រាមសឹងតែគ្រប់កន្លែងទាំងអស់គឺពួកយើងដាក់អញ្ចឹងសូមកុំឲ្យពួកគាត់ចោលសម្រាមទៅពីទៅពីចាយើងមានធុងមានសម្រាមកន្លែងដាក់អញ្ចឹងពួកសូមឲ្យពួកគាត់ជួយរក្សាអនាម័យហ្នឹងយកទៅដាក់នៅក្នុងធុងសម្រាមរបស់ពួកយើងចាអរគុណច្រើនណាអរគុណអតិថិជនដែលពួកខ្ញុំយកទៅដាំនៅផ្ទះមកចាមានអីយកទៅដាំនៅផ្ទះចាជុំវិញផ្ទះហ្មងទៅជុំវិញផ្ទះសម្រាប់លម្អផ្ទះពួកយើងចាខ្ញុំក៏មានលក់ពូជនឹងដែរសម្រាប់យកទៅដាំនឹងចាអញ្ចឹងអរគុណច្រើនបងស្រីណាអរគុណបាទអរគុណបាទអរគុណទស្សនិកជនទាំងអស់ដែលកំពុងតែតាមដានទស្សនាសូមជូនពរសុខភាពល្អនិងជោគជ័យគ្រប់ភារកិច្ចហើយជាពិសេសក៏សូមជូនពរឲ្យជួបប្រទះតែនឹងពុទ្ធពរទាំង4ប្រការគឺអាយុវណ្ណៈសុខៈពលៈកំបីឃ្លៀងឃ្លាតឡើយសូមអរគុណសូមជម្រាបលា សិលសុអីប្រប្រងទឹកអូទឹកបូមទៅសូចតាមដោយកាយបាទសូមគោរពនិងជម្រាបសួរដល់ទស្សនិកជនទាំងអស់ដែលកំពុងតែតាមដានទស្សនាការ live video របស់ខ្ញុំក្នុង page ខ្មែរ ebook សារព័ត៌មាន VOEA បាទហើយអញ្ចឹងថ្ងៃនេះផ្ទាល់បាទខ្ញុំក៏បានឆ្លៀតពេលនឹងឈៀងចូលមកចំការផ្កាឈូករត់បាទមកជួបបងស្រីប៉ូលីនបាទអីអីប៉ូលីនបងស្រីណូប៉ូលីនបាទបងស្រីឈ្មោះណូប៉ូលីនបាទដែលជាម្ចាស់ចំការផ្កាឈូករត់នេះបាទបន្តិចទៀតហ្នឹងចង់ឲ្យពុកម៉ែបងប្អូនបាទស្ដាប់សម្ដីគាត់ខ្លះខ្លះហើយចង់សួរបងស្រីខ្លះបងស្រីនឹកឃើញយ៉ាងម៉េចបានចាប់ដើមដាំផ្កាឈូករត់បងចាជាដំបងឡើយហ្នឹងជាកំណត់របស់ប្ដីខ្ញុំឯងគាត់ដាំតែមិនបន្តិចថាគិតថាសម្រាប់ចំខ្មុំតែមួយធុងឯងអូអញ្ចឹងមានកូនបំណងហ្នឹងយើងដាំហ្នឹងដាំដើម្បីចិញ្ចឹមចិញ្ចឹមឃ្មុំនោះទេណាចាដាំដើម្បីចិញ្ចឹមឃ្មុំបាទបាទអីតទៅពេលក្រោយមកបានបងចាប់ផ្ដើមដាំលក្ខណៈទុំទីនេះធុំធុំចាអញ្ចឹងពួកយើងបានដាំសត្វ2ហ៎ចាដល់សារអញ្ចឹងដបងឡាយពួកខ្ញុំដាំហ្នឹងគិតថាចាំងយើងទិញឃ្មុំយកមកសាកល្បងតែមួយធុងទេអញ្ចឹងណាទៅពេលទៅក៏ដាំដឹងថារោផ្កាអីដាំដើម្បីឲ្យឃ្មុំបឺតអញ្ចឹងណាដល់ពេលប្តីខ្ញុំគាត់ចេះតែស៊ើចក្នុង YouTube អញ្ចឹងទៅជាមួយនឹងក្រុមការងាររបស់គាត់ហ្នឹងចេះស៊ើចទៅថាផ្កាជុករត់វាស្អាតហើយក៏មានផលប្រយោជន៍ច្រើនទៀតពីគ្រាប់វាហ្នឹងអាចយកទៅធ្វើជាប្រេងដើម្បីញ៉ាំទៅជួយដល់សុខភាពយើងដែរអញ្ចឹងណាចាដល់ពេលអញ្ចឹងក៏ដាក់តែមួយធុងហ្នឹងទៅក៏ដាំផ្កាតែបន្តិចទេនៅក្នុងភូមិហ្នឹងដល់ពេលដាំតែបន្តិចទៅក្មួយៗឃើញផ្កាច្រើនអញ្ចឹងក្មួយៗប្តីខ្ញុំណាចេះតែថតនេះខ្ញុំមកមកខ្ញុំតែនិយាយតែនិយាយខ្ញុំឥឡូវខ្ញុំហៅមកខ្ញុំខ្លាចគាត់ទៅដាក់ម៉ាត់មកហើមភ្នែកខ្ញុំដល់ពេលអញ្ចឹងទៅក៏ចេះតែថតទៅក៏ប្រហោះ Facebook ហ្នឹងក៏ share តគ្នាហើយចេះតែ comment សួរតគ្នាមកបាទបាទដល់ពេលអញ្ចឹងទៅក៏ចេះតែមនុស្សមកច្រើនមែនតើចាអញ្ចឹងទៅក៏ប្រិចមកខាងចកានេះទៅអញ្ចឹងគោលបំណងមុនវិញគឺចិញ្ចឹមឃុំប៉ុន្តែឥឡូវនេះបងនៅចិញ្ចឹមឃុំនៅឡើយចានៅតាចនៅណាទៅឃុំនៅចិត្តនេះទេឃុំចានៅខាងមុខទេនៅខាងមុខក៏ចាមានព្រឹកឡើងវាហើមកចិត្តហ្នឹងវាបែកចាកាហ្នឹងចាបាទ
ពុកម៉ែបងប្អូនលោកលោកស្រីអ្នកនាងកញ្ញាណាអឺការដែលដាំផ្កាឈូករាត់នេះគឺគោលបំណងដំបូងហ្នឹងគឺបងស្រីគាត់ចិញ្ចឹមឃ្មុំព្រោះអឺឃ្មុំវាត្រូវការបឺតអាយកនៅលំអងបាទលំអងផ្កាហ្នឹងទឹកដមផ្កាផ្អែមផ្អែមហ្នឹងប៉ុន្តែមិនដឹងថាត្រូវដាំផ្កាអីដើម្បីអាសម្បូរអាទឹកដមហ្នឹងច្រើនអញ្ចឹងគាត់មានដាំផ្កាឈូករាត់ហើយដល់ពេលដាំផ្កាឈូករាត់ទៅឃើញថាយើងបានផលប្រយោជន៍ច្រើនណាស់ទី1បានថាឃ្មុំផងទី2ហ្នឹងបានលំអបាទឃើញថាឥឡូវលំអហើយមានការពេញនិយមគាំទ្រច្រើនមែនទែនពីសំណាក់យុវជនយើងមិនថាយុវជននេះតែចាស់ផងដែរបាទចាស់យុវជនដែរបាទហើយខ្ញុំឃើញថាមកទាំងទូទាំងប្រទេសណាមកទាំងតាំងពីរដ្ឋមន្ត្រីអីណាក៏មកបាទអ្នកខេត្តអ្នកស្រុកអីមកលេងទាំងអស់ហើយឃើញឡើងឃើញល្បីទូទាំងប្រទេសឃើញខេត្តនេះខេត្តនោះស្រុកអីឃើញគាត់ផុសគាត់ថតបោះចង់មកលេងគាត់ថាជាខ្ញុំបានថតនឹងថតនៅប្រទេសគេចាតាមការពិតនៅខ្មែរយើងគេហើយខ្ញុំអញ្ចឹងណាខ្ញុំធ្លាប់បើកក្នុង YouTube ចាចាជួយឃើញផ្កាគេដាំម្ដងរាប់គីឡូនៅណាណាចាតាមការពិតឥឡូវនៅស្រុកយើងមានហើយបាទអញ្ចឹងសុំសួរបងបន្តិចណាចាអឺហើយការដែលបងដាំផ្កាឈូករាត់នេះមានផលលំបាកឬក៏អីយ៉ាងម៉េចដែរបងសូមជួយបកស្រាយណាតិចមែនផលលំបាកវាមិនអត់ទេតែងតែយើងធ្វើអីមួយតែងតែមានឧបសគ្គហើយមុននឹងយើងបានទទួលជោគជ័យទោះបីឥឡូវក៏ខ្ញុំមិនទាន់បានថាទទួលជោគជ័យ 100% ដែរតែងតែមានផលលំបាកខ្លះអឺជាដំបូងផលលំបាករបស់យើងនៅរដូវប្រាំងអញ្ចឹងគឺយើងខ្វះទឹកស្រោចស្រពចា៎នេះគេដាក់ទៅយោចា៎ទៅយោរត់រហូតហើយទឹកហ្នឹងគឺទឹកយើងប្រើពីទឹកម្ដងតែទឹកម្ដងនៅភូមិយើងនេះវាអត់សូវស្អាតតែសារតាវាមានអាជាតិច្រេះនឹងឡើងចា៎បើយើងបូមពីទន្លេមកបូមពីទន្លេគឺវាឆ្ងាយឆ្ងាយចា៎ចា៎បានហើយចូល1គីឡូឯងពីនេះទៅមែនមែន1គីឡូឯងដឹងណទន្លេមែនទន្លេយើងនេះណាទន្លេនៅឆ្ងាយដល់ពីទន្លេឥឡូវវាកាត់ទៅអស់ចា៎ទឹកអត់ទេតែនេះគឺបឹងអញ្ចឹងរីងអស់ហើយចា៎នឹងអញ្ចឹងហើយចុះបងស្រីអឺការឈូករាត់នេះបងអាចបកស្រាយបាននេះថាតើយើងក្រៅពីដាំដើម្បីលំអឲ្យគេមកថតរូបលេងអីឲ្យគេមកទស្សនាអញ្ចឹងណាក្រៅពីអានោះតើយើងយកវាទៅធ្វើអីបានខ្លះដែរបងអឺយើងទទួលផលយកក្របនៅពេលដែលវាទុំទៅបាទបាទយកក្របវាយកក្របហ្នឹងយើងយកទៅបន្តពូជដាំទៀតមកចំណែកហើយមកចាមកចំណែកទៀតហ្នឹងគឺយើងយកទៅកិនធ្វើប្រេងឆាចាប្រេងផ្កាឈូករាត់នឹងដូចយើងឃើញបោះថៃគេតែងដាក់អាប្រេងនឹងហើយមានដាក់ផ្កាឈូករាត់ឈូករាត់អាហ្នឹងអញ្ចឹងអាប្រេងឆានឹងប្រេងផ្កាឈូករាត់ហើយចាប្រេងឆានឹងប្រេងផ្កាឈូករាត់អញ្ចឹងប្រេងឆាយើងដែលយើងញ៉ាំសប្តាហ៍ថ្ងៃហ្នឹងវាប្រេងខ្លះអាចយើងសម្រាញ់ចេញពីសដែកចាសដែកសៀងស្រែកអីហ្នឹងចាផ្កាឈូករាត់អញ្ចឹងទៅមានល្ងមានអីសត្វប្រេងចេញផ្កាឈូករាត់ប្រហែលជាថ្លៃជាងសដែកហ្នឹងណាចាថ្លៃដោយសារគុណភាពវាវាលំដាប់លេខ2ហើយក្រុមអូលីវតែបន្តិចទេចាចឹងអីអញ្ចឹងក្រៅពីយកធ្វើប្រេងគេអាចយកទៅអីបានទៀតបងកៃផ្កាហ្នឹងអឺដូចជាខ្ញុំអត់បានដឹងថាយកទៅធ្វើអីទៀតដែរពួកខ្ញុំចាខ្ញុំតបទៅញ៉ាំខ្ញុំតបទៅញ៉ាំចាយកទៅលីងញ៉ាំប៉ុន្តែអាហ្នឹងវាជាប្រភេទគ្រាប់ធំគ្រាប់ធំចាពូជគេអាធំអាហ្នឹងខ្ញុំអត់ដឹងដែរប៉ុន្តែអានេះវាតូចតូចអញ្ចឹងយកកិនណាចាយកទៅកិនខ្ញុំយកបានតែទៅធ្វើប្រេងបើថាយកទៅធ្វើអាគ្រាប់ញ៉ាំលីងញ៉ាំហ្នឹងវាដូចជាទូចពេកហើយសាច់ទៅទ្រាំទៅលីងទៅទៀតគឺវាស្មើនឹងអស់បាត់ទៅហើយចាចាអឺអញ្ចឹងបងស្រីឥឡូវនេះចុះនិយាយពីភ្ញៀវវិញចា
មួយថ្ងៃភ្ញៀវមកទស្សនាកំសាន្តកន្លែងសួនផ្កាឈូករត់បោះបងហ្នឹងប្រហែលជាប្រមាណអ្នកដែរបងមួយថ្ងៃចាជាមធ្យមជាធម្មតាថ្ងៃធម្មតាអញ្ចឹងបានត្រឹម100ឬក៏200អ្នកអីចឹងបាទមួយថ្ងៃ100អ្នក200អ្នកដែរដោយសារថ្មីចាថ្មីពេកហ្នឹងណាចាបើថ្ងៃបុណ្យថ្ងៃទានឬក៏ថ្ងៃសៅថ្ងៃអាទិត្យអីចឹងទៅថ្ងៃឈប់សម្រាកនិយាយទៅបានហូតដល់1500នាក់អីចឹងទៅចា1500នាក់ចាចង់ស្មើកន្លែងប្រាសាទមួយកន្លែងហ្នឹងចាបាទអញ្ចឹងឯងពុកម៉ែបងប្អូនឃើញថាឥឡូវនេះកំពុងតែពេញនិយមនិងមានការគាំទ្រមែនទែនពីសំណាក់យុវជនយើងណាជាពិសេសបងប្អូននារីហើយមែនថាបនារីខាងបរោះអីហ្នឹងគេចូលចិត្តមកថតនៅសួនការឈូករត់នេះបាទហើយឥឡូវនេះបងស្រីថាថ្ងៃធម្មតាយើងទទួលបានភ្ញៀវ100នាក់អីដែរប៉ុន្តែបើថ្ងៃបុណ្យថ្ងៃទានថ្ងៃសម្រាប់អាចដល់400 500នាក់បាទអានេះដោយសារបងស្រីដាំនេះដំបូងផងដែរទេប៉ុន្តែបើសិនជាវាយូរឆ្នាំហើយគេស្គាល់ច្រើនទៅប្រហែលជាកើនលើសនឹងតទៅភ្ញៀវកើនលើសនឹងបាទដោយសារថ្មីឲ្យអត់ទាន់មានកន្លែងសម្រាប់ផ្ដល់កន្លែងសេវាសេវាទេសចរបានគ្រប់ផងណាចាចាបងបន្តិចទៀតដល់បើគេធ្វើការជួបរត់គេមានតាំងពីកន្លែងកន្លែងលេងកន្លែងអង្គុយលេងកន្លែងអីថតរូបអីផ្សេងៗទៀតអានោះគាត់ទៅភ្ញៀវច្រើនទៀតកន្លែងសម្រាប់កន្លែងអង្គុយលេងយើងមានដែរប៉ុន្តែនៅតិចនៅឡើយតែជាងធ្វើអត់តាន់ចាំបើថាអ្នកមានកន្លែងអង្គុយលេងមានកន្លែងងូតទឹកងូតអីឯណាជិះទូកជិះអីទៀតដូចយ៉ាងណាឯណាកាន់ទៅដល់តុនធំជាដែរបាទនិយាយអញ្ចឹងណានិយាយអញ្ចឹងនិយាយទៅដល់លោកអុកញ៉ាមួយចំនួនដែលគាត់មានដីចាបាទដែលគាត់មានដីនៅតាមជាយជាយក្រុងឬក៏តាមខេត្តមួយចំនួនដែលផ្ដល់នៅសក្តានុពលនេះដែលមានទឹកគ្រប់គ្រាន់ដែលអាចបំរើទៅវិស័យទេសចរបានអាចធ្វើជាកញ្ចក់អង្គុយលេងធ្វើជាកន្លែងហែលទឹកធ្វើកន្លែងជិះទូកកំសាន្តធ្វើកន្លែងមានការ៉ាអូខេគេមានកន្លែងថតការគ្រប់មុខអីអញ្ចឹងទៅខ្ញុំថាភ្ញៀវដែលតើជាងហ្នឹងហ្មងចាបាទពី500ដល់3000នាក់មិនដឹងទេជឿទេជឿព្រោះឥឡូវអត់មានហ្នឹងចាចាតើឡើង500នាក់បាត់ហើយហ្នឹងចាបាទហើយចុះបងស្រីដាំនេះដាំទំហំប្រហែលដែរបងដីនេះដីហ្នឹងខ្ញុំវាអត់ដឹងច្បាស់ពិតប្រាកដដែរទេព្រោះដោយសារតែយើងមួយចំនួនដីរបស់ខ្ញុំផ្ទាល់ខ្លួនមួយចំនួនទៀតខ្ញុំជួលពីបងប្អូនសាច់ថ្លៃរបស់ខ្ញុំហ្នឹងគាត់ឈប់ធ្វើចំការពោទៅក៏ខ្ញុំជួលគាត់ទៅ4 5ម្ចាស់វាសរុបទៅវាប្រហែលជាជាង4ហិកតាបាទអូអញ្ចឹងយើងអញ្ចឹងការដែលយើងដាំហ្នឹងបងដាំរបៀបម៉េចទៅខ្ញុំឃើញមកជួលខាងនេះវាទឹមតែចាអោនប៉ុណ្ណេះចានេះបាទទៅខាងនោះវាងើបចេះខ្លះទៅហើយបើមកខាងក្រោយខាងនេះវិញវាទុំអស់ហើយឃើញអោនអស់ហើយនេះអេអោនអស់នេះអោនមកឃើញឃើញអោនចេះអាអោនហ្នឹងមានន័យថាដាក់ក្របហើយទុំទុំទុំអស់ណាចាចាទុំហើយដាក់ក្របហើយដល់សារវាដល់វ័យដល់រដូវវាដែលត្រូវវាទុំហើយដល់ខែវាទុំបងស្រីនៅពេលដែលយើងប្រមូលផលហ្នឹងយើងកាត់យកត្រឹមហ្នឹងទៅយើងធ្វើយ៉ាងម៉េចដើម្បីបានអាក្របវាហ្នឹងចាយើងកាត់វាដើមវាទៅយើងបេះយកតែផ្កាវាហាលវាឲ្យក្រៀមហើយយើងវាយវាយកក្របអូវាយទៅវាស្រួលចាគាត់យើងរយដូចស្រូវហ្នឹងទៅចាហ្នឹងហើយរយដូចស្រូវអញ្ចឹងទៅបាទនេះវាជាបច្ចេកទេសថ្មីមួយដែលពុកម៉ែបងប្អូនយើងក៏គួរតែចាប់អារម្មណ៍ដែរទោះបីផលដែលយើងលក់ហ្នឹងបានប្រមាណមិនដឹងទេណាក៏ប៉ុន្តែវាបាននៅសេវា
មួយដែរគឺសេវាទេសចរណាហើយមានហ្នឹងចំទឹកមុំចំអីទេប៉ុន្តែខ្ញុំចូលមកមិញមិនមែនឃើញតែប៉ុណ្្នឹងទេមានអឺផ្លូវចូលមកមានដាំដាំនោងបាទដាំនោងហើយមានតាមនោះដូចមានអីផ្សេងទៀតមានការស្បៃរឿងការបៃរឿងការអីផ្សេងទៀតអញ្ចឹងទៅបាទអញ្ចឹងឃើញថាច្រើនមែនតែនណាឃើញថាច្រើនមែនតែនហើយចុះបងស្រីការឈូករាត់នេះរយៈពេលដាំចាប់ពីថ្ងៃដាំរហូតដល់វាពេញផ្កាពេញស្អាតរបស់អស់នេះចាណាគេគូសអស់ពេញលើនឹងនេះពេញស្អាតរបស់អស់នេះចេះណាអាហ្នឹងអឺនេះដូចអស់នេះបាទណាចាបែរមើលទៅនេះស្អាតហើយប៉ណ្ណឹងអាយុប្រហែលជាប្រហែលខែ2ខែកន្លះអញ្ចឹង2ខែកន្លះបានតែហ្នឹងផងណាចា2ខែកន្លះគឺផ្កាហ្នឹងចាប់ផ្ដើមចេញមួយបន្តបន្តអញ្ចឹងបើពេញស្អាតហ្មង2ខែ20ថ្ងៃអញ្ចឹងទៅចាចាប្រហែលប៉ុណ្ណឹង2ខែ20ថ្ងៃហ្នឹង2ខែ20ថ្ងៃស្អាតហ្មងចាប់ផ្ដើមដាំបានអីអឺចុះដល់ពេលយើងដល់ពេលយើងប្រមូលផលវាវាពេលយើងទុំដែលយើងអាចកាត់បានណារយៈពេលបានដែរបងអាចកាត់បាន3ខែ3ខែចាអញ្ចឹងរយៈពេលដែលវាដាំមកអាចកាត់បានតែហ្មង3ខែ3ខែក្នុងពេល3ខែហ្នឹងគឺយើងចាប់ដើមទុំហើយអញ្ចឹងរយៈពេលដែលអាចមកឈរថតលេងអីអញ្ចឹងបានតែកន្លះខែអញ្ចឹងចាបានតែ2អាទិត្យទេដែលឈរថតលេងអញ្ចឹងបងប្អូនចង់មកមកហើយហើយអាស្រ័យទៅលើភ្ញៀវទៀតឧទាហរណ៍ថាបើសិនជាភ្ញៀវគាត់អត់សូវចូលទៅចាប់កាន់ទាញប្រវល់ចុះប្រវល់ឡើងទេបាន2អាទិត្យប៉ុន្តែបើសិនជាភ្ញៀវគាត់ចូលទៅដល់កាន់លេងនេះដូចជាអញ្ចឹងឃើញទេគូបងឃើញទេគាត់យកមកចាគាត់គូសលេងគាត់អីចឹងភ្ញៀវហ្នឹងអបការហ្នឹងគឺនៅអត់បានដល់ពីអាទិត្យហ្នឹងទេគូសនេះមិនមែនយកធ្វើគូសយកឈើចាយកឈើគូសដល់ពេលចឹងទៅវាធ្វើឲ្យការហ្នឹងឆាប់អន់ទៅតាមហ្នឹងដែរចាចាអញ្ចឹងពុកម៉ែបងប្អូនលោកលោកស្រីនាងកញ្ញាបើចង់ថតរូបស្អាតស្អាតជាមួយនឹងការឈូករត់អញ្ជើញមកថតមកនៅចំការរបស់បងស្រីអញ្ញផ្លេចប៉ូលីនប៉ូលីនបាទបងស្រីប៉ូលីននៅខាងកំពង់ចាមនេះបងស្រុកអីភូមិអីបងភូមិជីរោក្រោមទី1ភូមិជីរោក្រោម1ឃុំជីរោ1ចាភូមិជីរោក្រោមទី1ចាឃុំភូមិជីរោ1ជីរោ1បាទស្រុកត្បូងឃ្មុំខេត្តត្បូងឃ្មុំត្បូងឃ្មុំខេត្តត្បូងឃ្មុំបាទបើបងប្អូនមកពីភ្នំពេញផតស្ពានគីសូណាគីសូណាបន្តិចចាចោះតាមប៉មក្រុមស្ពានចោះតាមប៉មហ្នឹងបាត់អាហ្នឹងខាងខាងឆ្វេងក៏ខាងខាងឆ្វេងខាងឆ្វេងដៃស្ដាំដៃបើមិនជាយកត្រូវគឺខាងស្ដាំដៃខាងស្ដាំបើមកខាងឆ្វេងវាបច្រាស់ពីលើស្ពានមកបាទមកពីខាងភ្នំពេញយើងខាងស្ដាំខាងស្ដាំដៃប៉មហ្នឹងនៅខាងស្ដាំហើយយើងមកត្រង់មកដល់ហើយបើហេតុជាជីឡានដល់ជា10នាទីជាងទេជីឡាន10នាទីទេ4គីឡូដីពីគុលស្ពានគីសូណាខាងកើតណាខាងកើតស្ពានគីសូណាបាទអញ្ចឹងបើបងប្អូនមកលេងនេះមកពីថ្ងៃហ្នឹងទៅក្នុងរយៈពេលកំឡុង10ថ្ងៃហ្នឹងពេញហើយបើថាហួសពីហ្នឹងទៅវាអោនអស់ទៀតលេងស្អាតអត់ទេផ្កាខ្ញុំដាំបន្តទៀតអូអត់អីវិញអញ្ចឹងអត់ឲ្យដាច់ទេចាអញ្ចឹងមានន័យថាបងស្រីកន្លះខែដាំមកកន្លែងចាចាចាំខែ10ថ្ងៃទៅកន្លះខែពួកខ្ញុំដាំមកកន្លែង10ថ្ងៃចាដាំបន្តគ្នាដើម្បីឲ្យមានផ្កាបងប្អូនមកគាត់មើលបានធំបានអូអញ្ចឹងមែនថាអានោះយើងប្រមូលយើងបេះអោនកាអស់ហើយយើងកាត់ចោលចាយើងដាំមកកន្លែងថ្មីចាកន្លែងថ្មីអត់ទេយើងអត់ទាន់កាត់ចោលភ្លាមទេយើងទុកឲ្យវាទុំសិនទុំតែយើងមានកន្លែងប្លង់សម្រាប់ដាំថ្មីហើយហីបាទយើងធ្វើកន្លែងនៃដាំចាអូអញ្ចឹងអឺ2អាទិត្យយើងដាំមកកន្លែង2អាទិត្យមកកន្លែង2អាទិត្យមកកន្លែង2អាទិត្យមកកន្លែងហ្នឹងទៅចាអញ្ចឹងអឺវាវានៅរមៀនរហូតចានៅតែរមៀនរហូតបាទបាទពិសេសមែនតើណាល្អមែនតើណាពុកម៉ែបងប្អូនបាទហើយអញ្ចឹងអឺអរគុណច្រើនបងស្រីចាចុះអឹមបងថៃសុំសួរបន្តិចទៀតចាំមិនចប់ណោះចូលការប្រើជីអីខ្លះដែរបង
ខ្ញុំអត់ដែរមានប្រើជីអីសោះបើសិនជាខ្ញុំប្រើដូចជាមានយើងបញ្ហាជួបបញ្ហាមួយគឺតកូវនៅពីទូចតកូវវាកាត់អញ្ចឹងគឺខ្ញុំប្រើតែរបស់ធម្មជាតិដែរបាទចាដូចជាថ្នាំជក់ខ្មែរយើងហើយនឹងស្លឹកខ្ទឹមអូលាកំចាត់សត្វល្អិតចាយើងប្រាំវាទៅរួចទៅអាហ្នឹងវាខ្លាំងយើងយកមកស្រូចទៅចាដើម្បីចាបាញ់លើនឹងទៅដើម្បីកុំឲ្យតកូវនឹងសត្វល្អិតអញ្ចឹងដីយើងនេះអត់បាច់ប្រើជីណោះដែរប្រើជីគីមីទេហើយនឹងដាក់ទឹកទៅអូល្អមែនទែនណាបាទអញ្ចឹងអរគុណច្រើនបងស្រីហើយអញ្ចឹងជាទីបញ្ចប់បងស្រីមានសំណូមពរអីខ្លះទៅដល់ទស្សនិកជនដែលលោកកំពុងតែទស្សនាណាចាចាបាទសូមអញ្ជើញបងចាជាដំបូងខ្ញុំសូមអរគុណដល់បងប្អូននិងទស្សនិកជនទាំងអស់និងភ្ញៀវទាំងអស់ដែលបានមកលេងចំការឈូករ័ត្នយើងខ្ញុំទាំងអស់គ្នានឹងគឺខ្ញុំសូមអរគុណដល់ពួកគាត់ហើយក៏សូមសំណូមពរដល់ពួកគាត់បើគាត់ស្រឡាញ់ផ្កាចង់បានផ្កានៅថតស្អាតបានយូរសូមឲ្យគាត់ជួយថែរក្សាចាដូចខ្ញុំនិយាយពីដើមអញ្ចឹងនេះឃើញទេពួកគាត់មកគាត់ទៅសេអញ្ចឹងលើផ្កាកវេមកវាមអស់ហើយគាត់ចូលចាគាត់ចូលទៅលុកលុយក្នុងចំការផ្កាហ្នឹងទៅវាធ្វើឲ្យអង្គើដើមហើយរឹសវាក៏អង្គើទៅតាមហ្នឹងអញ្ចឹងវាធ្វើឲ្យអត់ផ្កាឆាប់អត់អញ្ចឹងទៅវាស្អាតអត់បានយូរទេចាបានដល់កន្លះខែទៅមុនណាចាមានចំការមួយនោះនៅខាងក្រោយនោះបានតែអត់ដល់កន្លះខែបានតែ10ថ្ងៃអញ្ចឹងខ្ញុំត្រូវដាច់ចាដោយអានេះក៏អញ្ចឹងដែរនេះអានេះដាច់មករយៈប្រហែលថ្ងៃដែរតាដោយសារតែគាត់ចូលទៅអញ្ចឹងធំធំណាមួយចាំមួយគីឡូហ្នឹងហីចាចាហ្នឹងហើយអញ្ចឹងការដែលសំណូមពររបស់ខ្ញុំគឺមានតែប៉ុណ្្នឹងសូមឲ្យគាត់ជួយថែរក្សាហើយជាពិសេសទៀតគឺអនាម័យសម្រាមរបស់ពួកគាត់ពួកយើងមានធុងសម្រាមសឹងតែគ្រប់កន្លែងទាំងអស់គឺពួកយើងដាក់អញ្ចឹងសូមកុំឲ្យពួកគាត់ចោលសម្រាមទៅពីទៅពីចាយើងមានធុងមានសម្រាមកន្លែងដាក់អញ្ចឹងពួកសូមឲ្យពួកគាត់ជួយរក្សាអនាម័យហ្នឹងយកទៅដាក់នៅក្នុងធុងសម្រាមរបស់ពួកយើងចាអរគុណច្រើនណាអរគុណអតិថិជនដែលពួកខ្ញុំយកទៅដាំនៅផ្ទះហ្មងចាមានអីយកទៅដាំនៅផ្ទះចាជុំវិញផ្ទះហ្មងទៅជុំវិញផ្ទះសម្រាប់លម្អផ្ទះពួកជុំវិញហ្មងចាខ្ញុំក៏មានលក់ពូជនឹងដែរសម្រាប់យកទៅដាំនឹងចាអញ្ចឹងអរគុណច្រើនបងស្រីណាអរគុណបាទអរគុណបាទអរគុណទស្សនិកជនទាំងអស់ដែលកំពុងតែតាមដានទស្សនាសូមជូនពរសុខភាពល្អនិងជោគជ័យគ្រប់ភារកិច្ចហើយជាពិសេសក៏សូមជូនពរឲ្យជួបប្រទះតែនឹងពុទ្ធពរទាំង4ប្រការគឺអាយុវណ្ណៈសុខៈពលៈកុំបីឃ្លៀងឃ្លាតឡើយសូមអរគុណសូមជម្រាបលា ខ្ញុំសួរអីប្រំទឹកអូទឹកបូមទៅស្រោចតាណាមស្រោចកាយបាទសូមគោរពនិងជម្រាបសួរដល់ទស្សនិកជនទាំងអស់ដែលកំពុងតែតាមដានទស្សនាការ live វីដេអូរបស់ខ្ញុំក្នុងเพจខ្មែរ e-book សារព័ត៌មាន VOEA បាទហើយអញ្ចឹងថ្ងៃនេះផ្ទាល់បាទខ្ញុំក៏បានឆ្លៀតពេលនឹងឈៀងចូលមកចំការផ្កាឈូករ័ត្នបាទមកជួបបងស្រីប៉ូលីនបាទអីអីប៉ូលីនបងស្រីណូប៉ូលីនបាទបងស្រីឈ្មោះណូប៉ូលីនបាទដែលជាម្ចាស់ចំការផ្កាឈូករ័ត្ននេះបាទបន្តិចទៀតហ្នឹងចង់ឲ្យពុកម៉ែបងប្អូនបាទស្ដាប់សម្ដីគាត់ខ្លះខ្លះហើយចង់សួរបងស្រីខ្លះបងស្រីនឹកឃើញយ៉ាងម៉េចបានចាប់ដើមដាំផ្កាឈូករ័ត្នបងចាជាដំបូងឡើយហ្នឹងជាកំណត់របស់ប្តីខ្ញុំឯងគាត់ដាំតែមិនបន្តិចថាគិតថាសម្រាប់ចំខ្មុំតែមួយធុងឯង
អូអញ្ចឹងមានកូនដំណងហ្នឹងយើងដាំហ្នឹងដាំដើម្បីចិញ្ចឹមឃ្មុំនោះទេណាចាដាំដើម្បីចិញ្ចឹមឃ្មុំបាទបាទអីតោះទៅក្រោយមកបានបងចាប់ផ្ដើមដាំលក្ខណៈត្រង់ទីនេះធំធំចាអញ្ចឹងពួកយើងបានដាំសត្វ2ចាដោយសារអញ្ចឹងដំបងឡើយពួកខ្ញុំដាំហ្នឹងគិតថាចាំងយើងទិញឃ្មុំយកមកសាកល្បងតែមួយធុងទេអញ្ចឹងណាទៅពេលទៅក៏ដាំដឹងថារោផ្កាអីដាំដើម្បីឲ្យឃ្មុំបឺតអញ្ចឹងណាដល់ពេលប្តីខ្ញុំគាត់ចេះតែស៊ើចក្នុង YouTube អញ្ចឹងទៅជាមួយនឹងក្រុមការងាររបស់គាត់ហ្នឹងចេះស៊ើចទៅថាផ្កាជុករាត់វាស្អាតហើយក៏មានផលប្រយោជន៍ច្រើនទៀតពីគ្រាប់វាហ្នឹងអាចយកទៅធ្វើជាប្រេងដើម្បីញ៉ាំទៅជួយដល់សុខភាពយើងដែរអញ្ចឹងណាចាដល់ពេលអញ្ចឹងក៏ដាក់តែមួយធុងហ្នឹងទៅក៏ដាំផ្កាតែបន្តិចទេនៅក្នុងភូមិហ្នឹងដល់ពេលដាំតែបន្តិចទៅក្មួយៗឃើញផ្កាច្រើនអញ្ចឹងក្មួយៗប្តីខ្ញុំហ្នឹងចេះតែថតនេះខ្មុំអីខ្មុំមកខ្ញុំតែនិយាយតែនិយាយហាមមកឥឡូវខ្មុំហាមមកឲ្យខ្ញុំខ្លាចគាត់តែដាក់ម៉ាត់មកហាមភ្នែកខ្ញុំដល់ពេលអញ្ចឹងទៅក៏ចេះតែថតទៅក៏ប្រហោះ Facebook ហ្នឹងក៏ share តគ្នាឲ្យចេះតែ comment សួរតគ្នាមកបាទបាទដល់ពេលអញ្ចឹងទៅក៏ចេះតែមនុស្សមកច្រើនមែនតើចាអញ្ចឹងទៅក៏ប្រិចមកខាងចការនេះទៅអញ្ចឹងគោលបំណងមុនវងគឺចិញ្ចឹមឃុំប៉ុន្តែឥឡូវនេះបងនៅចិញ្ចឹមឃុំនៅឡើយចានៅតែនៅណាទៅឃុំនៅចិត្តនេះទេឃុំចានៅខាងមុខទេនៅខាងមុខក៏ចាមានព្រឹកឡើងវាហើមកចិត្តហ្នឹងវាមកបែបចាអាការហ្នឹងចាបាទពុកម៉ែបងប្អូនលោកស្រីនៅនាងកញ្ញាណាការដែលដាំផ្កាឈូករាត់នេះគឺគោលបំណងដំបូងហ្នឹងគឺបងស្រីគាត់ចិញ្ចឹមឃ្មុំព្រោះឃ្មុំវាត្រូវការបឺតអាយកនៅលំអងបាទលំអងផ្កាហ្នឹងទឹកដមផ្កាផ្អែមផ្អែមហ្នឹងប៉ុន្តែមិនដឹងថាត្រូវដាំផ្កាអីដើម្បីអាសម្បូរអាទឹកដមហ្នឹងច្រើនចាអញ្ចឹងគាត់មានដាំផ្កាឈូករាត់ហើយដល់ពេលដាំផ្កាឈូករាត់ទៅឃើញថាយើងបានផលប្រយោជន៍ច្រើនណាស់ទី1បានថាឃ្មុំផងទី2ហ្នឹងបានលំអបាទឃើញថាឥឡូវលំអហើយមានការពេញនិយមគាំទ្រច្រើនមែនទែនពីសំណាក់យុវជនយើងមិនថាយុវជននេះតែចាស់ផងដែរបាទចាស់យុវជនដែរឥឡូវចាបាទហើយខ្ញុំឃើញថាមកទាំងទូទាំងប្រទេសណាមកទាំងតាំងពីរដ្ឋមន្ត្រីអីណាក៏មកបាទអ្នកខេត្តអ្នកស្រុកអីមកលេងទាំងអស់ហើយឃើញឥឡូវនឹងឃើញល្បីទូទាំងប្រទេសឃើញខេត្តនេះខេត្តនោះស្រុកអីឃើញគាត់ផុសគាត់ថតបោះចង់មកលេងគាត់ថាជាខ្ញុំបានថតនឹងថតនៅប្រទេសគេចាតាមការពិតនៅខ្មែរយើងទេហើយខ្ញុំអញ្ចឹងណាខ្ញុំធ្លាប់បើកនៅ YouTube ចាចាឃើញផ្កាគេដាំម្ដងរាប់គីឡូនៅណាណាចាតាមការពិតឥឡូវនៅស្រុកយើងមានហើយបាទអញ្ចឹងសូមសួរបងបន្តិចណាចាហើយការដែលបងដាំផ្កាឈូករាត់នេះមានផលលំបាកឬក៏អីយ៉ាងម៉េចដែរបងសូមជួយបកស្រាយបន្តិចមែនផលលំបាកវាមិនអត់ទេតែងតែយើងធ្វើអីមួយតែងតែមានឧបសគ្គហើយមុននឹងយើងបានទទួលជោគជ័យទោះបីឥឡូវក៏ខ្ញុំមិនទាន់បានថាទទួលជោគជ័យ 100% ដែរតែងតែមានផលលំបាកខ្លះជាដំបូងផលលំបាករបស់យើងនៅរដូវប្រាំងអញ្ចឹងគឺយើងខ្វះទឹកស្រោចស្រពចា៎នេះគេដាក់សយោចា៎សយោរត់រហូតហើយទឹកហ្នឹងគឺទឹកយើងប្រើពីទឹកម្ដងតែទឹកម្ដងនៅភូមិយើងនេះវាអត់សូវស្អាតដោយសារតើវាមានអាជាតិច្រេះនឹងឡើយចា៎បើយើងបូមពីទន្លេមកបូមពីទន្លេគឺវាឆ្ងាយឆ្ងាយចា៎ចា៎បានហើយចូល1គីឡូឯងដឹងពីនេះទៅមែនមែន1គីឡូឯងដឹងណោះទន្លេមែនទន្លេយើងនេះណាទន្លេនៅឆ្ងាយដល់ទីពូ